កងទ័ពមួយពាន់នាក់ចូលទៅក្នុងវាលភក់មានត្រឹមតែ20នាក់ជិតមកវិញសម័យថាអ្នកគឺជាផ្នែកមួយនៃកងទ័ពដែលកំពុងតែត្រូវបានឡោមពិតនៅលើកោះត្រូពិកដ៏ដាច់ស្រយាលមួយនៅពីមុខអ្នកគឺជាកងទ័ពសត្រូវបណ្ដាប់អាវុធទំនើបត្រៀមខ្លួនបំផ្លាញអ្នករៀងរាល់វិនាទីចំណែកនៅពីក្រោយអ្នកគឺជាវាលភក់ព្រៃកោងកាងដ៏ដាច់ងងឹតនិងស្ងាត់ស្ងៀមពោពេញទៅដោយក្រពើទឹកព្រៃដ៏សាហាវរាប់ពាន់ក្បាលដែលរងចាំចំណីរបស់ពួកវាដោយអត់ធ្មត់តែអ្នកនឹងជ្រើសរើសផ្លូវណាប្រឈមមុខនឹងក្របកំភ្លើងសត្រូវដើម្បីកិត្តិយសឬក៏សម្រេចជិតដាវចូលទៅក្នុងមាត់មជ្ឈរាជដែលកំពុងស្រែកឃ្លានរងចាំនៅក្នុងភាពងងឹតនេះវាផងនេះមិនមែនជាសាច់រឿងក្នុងខ្សែភាពយន្ត Hollywood ទេវាគឺជាព្រឹត្តិការណ៍ពិតដែលបានកើតឡើងចំពោះកងទ័ពជប៉ុនជិត 1000 នាក់នៅលើកោះរ៉ាមរីក្នុងឆ្នាំ 1945 នៅកំឡុងសង្គ្រាមលោកលើកទី2យប់នោះគឺជាយប់បង្ហូរឈាមរន្ធត់និងសាហាវបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សជាតិទៅដល់ម៉ាត់ដែលសៀវភៅកំណត់រេខតពិភពលោកក៏ត្រូវបានចារទុកជារៀងរាល់ប្រសិនបើអ្នកចង់ដឹងថាតើអ្វីដែលបានកើតឡើងនៅយប់ដ៏រន្ធត់នោះសូមចុច Subscribe និងចុចរូបកណ្ដឹងជាមុនសិនដើម្បីកុំឲ្យខកខានវីដេអូប្រវត្តិសាស្ត្រដ៏រន្ធត់និងអត្ថកម្បាំងជុំវិញពិភពលោកដែលអ្នកមិនធ្លាប់បានដឹងរួចរាល់ហើយយើងទៅចូលក្នុងសាច់រឿងទាំងអស់គ្នារឿងរ៉ាវនេះបានចាប់ផ្ដើមឡើងនៅដើមឆ្នាំ 1945 នៅលើកោះរ៉ាមរីដែលស្ថិតនៅក្នុងឈុំសមុទ្របេងហ្គាល់ក្បែរឆ្នេរសមុទ្រនៃប្រទេសមីយ៉ាន់ម៉ាឬដែលគេស្គាល់ពីមុនមកថាភូមានៅពេលនោះសង្គ្រាមលោកលើកទី2ជិតឈានដល់ទីបញ្ចប់ប៉ុន្តែការប្រយុទ្ធនៅតំបន់អាស៊ីនៅតែមានភាពសាហាវនិងឆៃឆួតជាខ្លាំងកងទ័ពជប៉ុនបានកាន់កាប់កោះរ៉ាមរីនេះតាំងពីឆ្នាំ 1942 មកម្លេះជាង3ឆ្នាំមកហើយពួកគេបានបង្កើតទីតាំងការពារដ៏រឹងមាំគ្រប់ជ្រុងជ្រោយសម្រាប់កងទ័ពសម្ព័ន្ធលិតជាពិសេសគឺកងទ័ពអង់គ្លេសកោះរ៉ាមរីគឺជាគោលដៅយុទ្ធសាស្ត្រដ៏សំខាន់បំផុតមួយប្រសិនបើពួកគេអាចវាយយកកោះនេះបានពួកគេនឹងអាចសាងសង់មូលដ្ឋានទ័ពអាកាសដើម្បីគាំទ្រដល់ការវាយលុកចូលទៅក្នុងដីគោកនៃប្រទេសភូមានិងបំផ្លាញកម្លាំងជប៉ុនដែលនៅសេសសល់ឲ្យអស់ជាស្រេចកោះតូចមួយនេះបើធ្លាក់ទៅដៃអង់គ្លេសអាចផ្លាស់ប្ដូរទិសដៅសង្គ្រាមទាំងមូលបានក្នុងរំលងឆ្នាំមករានិងកុម្ភៈឆ្នាំ 1945 កងពលផ្ទីឈើបាយលេខ36នៃឥណ្ឌានិងកងទ័ពជើងលើខមៀនអង់គ្លេសបានបើកការវាយលុកយ៉ាងស្វិតស្វាញនិងឆៃឆួលលើកោះរ៉ាមរីសមរភូមិនេះមានភាពស្វិតស្វាញនិងឆៃឆួតព្រោះកងទ័ពជប៉ុនត្រូវបានគេស្គាល់ជាទូទៅថាជាកងទ័ពដែលមិនដែលចេះទៅចោះចាញ់និងព្រួយព្រំចិត្តស្លាប់ដើម្បីការពារកិត្តិយសនិងមាតុភូមិប៉ុន្តែបច្ចេកទេសយុទ្ធសាស្ត្ររបស់អង់គ្លេសគឺឆ្លាតនិងមានប្រសិទ្ធភាពខ្លាំងណាស់កងទ័ពជើងលើអង់គ្លេសបានប្រើប្រាស់កប៉ាល់ចម្បាំងបិទផ្លូវសមុទ្រជុំវិញកោះចំណែកកងទ័ពថ្មីឈើបានវាយរុញចម្ច្រោះពីលើដីគោកដោយកាត់ផ្តាច់ជំនួយគ្រប់ទិសសម្រាប់ជប៉ុនច្រោះខ្ទប់ទន្លេខ្ទប់ផ្លូវខ្ទប់ជប៉ុនគ្មានកន្លែងទៅណាទីបំផុតកងទ័ពជប៉ុនមួយក្រុមដែលមានសមាជិកជិត 1000 នាក់ត្រូវបានកាត់ផ្តាច់ពីកងពលធំរបស់ពួកគេត្រូវបានឡោមពិតនៅពីមុខគឺអង់គ្លេសនៅពីក្រោយគឺវាលភក់ព្រៃកោងកាងដ៏ស្កប់ស្ងៀមងងឹតនិងពោពេញទៅដោយគ្រោះថ្នាក់ដែលពួកគេមិនទាន់ដឹងនៅឡើយមេបញ្ជាការកងទ័ពអង់គ្លេសបានផ្ញើសារទៅកាន់កងទ័ពជប៉ុនឲ្យទម្លាក់អាវុធចោះចាញ់ដើម្បីរក្សាជីវិតរបស់ខ្លួនប៉ុន្តែដោយប្រកាន់ខ្ជាប់វប្បធម៌ Bushido ដែលជាក្រុមសីលធម៌របស់អ្នករណសិរ្សដែលសម្រាប់ទាហានជប៉ុនពួកគេបានបដិសេធការចោះចាញ់ដោយមិនស្ទើរស្ទាំងក្នុងចិត្តរបស់ពួកគេការចោះចាញ់គឺជាកិរិយាដ៏អាម៉ាស់ដែលសូម្បីតែស្លាប់ក៏ប្រសើរទៅជាងពួកគេមានជំរើសតែពីរទេទី1នៅទីនោះនឹងស្លាប់ក្រោមក្របកាំភ្លើងអង់គ្លេសដោយមានកិត្តិយសទី2ព្យាយាមធ្វើដំណើរឆ្លងកាត់វាលខុកព្រៃកោងកាងដ៏ខ្មៅងងឹតមានចម្ងាយ16 គីឡូម៉ែត្រដើម្បីទៅជួបជុំនឹងកងទ័ពជប៉ុនដែលនៅត្រីខ្នងនិងសង្ឃឹមថានឹងរួចជីវិតពួកគេបានជ្រើសរើសផ្លូវទី2នោះប៉ុន្តែផ្លូវនោះមិនមែនជាផ្លូវរស់ជីវិតទេវាគឺជាផ្លូវដែលនាំពួកគេទៅរកឋានរាបវាលភក់រ៉ាមរីមិនមែនជាវាលភក់ធម្មតានោះទេវាគឺជាប្រព័ន្ធអេកូស៊ីស្ទែមដ៏ស្មុគស្មាញនិងគ្រោះថ្នាក់បំផុតមួយក្នុងលោកទឹកមានសភាពប្រៃលាយទឹកសាបភក់ជ្រៅខ្វាក់ម្លឹមនិងការដាវបែបណាក៏ចង់ស្ទើរព្រោះជើងត្រតែម្លាំងដើមព្រៃកោងកាងខ្ពស់ជាយៈត្រូវបានស្ពានគ្នាចាក់ធ្វើឲ្យចំណងភ្នែករបស់ណាស្ទើរតែអស់ទាំងខ្មៅទាំងងងឹត
ប៉ុន្តែអ្វីដែលគួរឲ្យខ្លាចជាងបំផុតនៅក្នុងវាលផកនោះមិនមែនជាផកឬព្រៃនោះទេវាគឺក្រពើទឹកព្រៃ Saltwater Crocodile ជាសត្វលួមរឿនដ៏ធំបំផុតក្នុង planet ឈ្មោះពេញបាសមួយអាចមានប្រវែងដល់7ម៉ែត្រនិងទម្ងន់លើស1តោនដូចជារថយន្ត SUV ដែលមានធ្មេញពួកវាជាម៉ាស៊ីនសម្លាប់ដែលបានអភិវឌ្ឍមកនឹងចំនួន200,000,000ឆ្នាំក្បប់ស្ងាត់ចង់ផ្ងាត់ស្វែងរកភាពល្អបំផុតវាលផរ៉ាំរីគឺជាផ្ទះជាអាណាចក្ររបស់ពួកវានិងយប់នោះកងទ័ពជប៉ុន1000នាក់គឺជាចំណីដ៏ធំមួយដែលដើរចូលមកដោយខ្លួនឯងនៅពេលដែលកងទ័ពជប៉ុនចាប់ផ្ដើមដើរចូលទៅក្នុងវាលផរបញ្ហាបានកើតឡើងភ្លាមមូសខ្លាដែលនាំមេរោគគ្រុនច័ន្ទពស់វែងសត្វខ្យាដុំអភិសរោះការវាយប្រហារនៅតែមិនឈប់ពីគ្រប់ទិសកងទ័ពជាច្រើនចាប់ផ្ដើមធ្លះខ្លួនឈឺស្ពឹកជើងអស់កម្លាំងដោយសារការខ្វះទឹកស្អាតនិងអាហារនិងព្រៃផកស្ងប់ស្ងៀមមិនឮសូរសំឡេងជំនួយប៉ុន្តែភាពរន្ធត់ពិតប្រាកដភាពរន្ធត់ដែលមិនមានមនុស្សណាម្នាក់ដែលបានឆ្លងកាត់ហ៊ានសម្ដីនោះបានមកនៅពេលយប់ក្រពើទឹកព្រៃគឺជាម្ចាស់ការរស់នៅពេលយប់ក្លិនឈាមក្លិនរបួសក្លិនមនុស្សជ្រាបនៅក្នុងទឹកហើយក្រពើរាប់រយក្បាលបានដឹងអ្វីដែលកំពុងកើតឡើងពួកវាបានចាប់ដើមមករួបរวมគ្នាចូលមករុញជំច្រោះពីជុំវិញដោយស្ងប់ស្ងៀមដោយបំណងតែមួយគឺខ្លាហ្គីអ្នកធម្មជាតិវិទ្យុជនជាតិអង់គ្លេស Bruce Stanley Wright ដែលស្ថិតនៅក្នុងព្រឹត្តិការណ៍នោះផ្ទាល់តែម្ដងបានទុកសម្ដីប្រមើលទុកក្នុងប្រវត្តិសាស្ត្រថាយប់នោះពោពេញទៅដោយសំឡេងកំភ្លើងលាយនឹងសំឡេងស្រែករបស់ទាហានដែលត្រូវក្រពើខំទាញចូលទឹកនិងសំឡេងក្រពើបោកខ្លួនក្នុងផកជាបទចម្រៀងនៃឋានរាជដែលមិនមានអ្នកណាចង់ស្ដាប់ទាហានជប៉ុនព្យាយាមបាញ់តបតប៉ុន្តែក្រពើវាប្រហារពីក្រោមទឹកចូលមកនិងបាត់ទៅហើយក្នុងផ្លែមួយខ្នែកម្នាក់ហើយម្នាក់ទៀតត្រូវបានទាញបាត់ទៅក្នុងភាពងងឹតនៃទឹកខ្មៅដោយមិនមានដានអ្វីសល់ក្រៅពីសំឡេងស្រែករន្ទះដ៏ខ្លីនិងស្ងប់ស្ងៀមទៅនៅពេលព្រឹកព្រលឹមឡើងភាពដែលបានបន្សល់ទុកគឺគួរឲ្យស្ងប់និងទ្រាំមិនបានផ្ទៃទឹកដែលធ្លាប់ស្ងប់ស្ងៀមត្រូវបានប្រែទៅជាពណ៌ក្រហមបណ្ដែកសាកសពខ្ចាត់ខ្ចាយពេញវាលសំណល់ស្លាបថ្មាចាប់ដើមចោះស៊ីអ្វីដែលក្រពើទុកសល់និងក្រពើឆ្អែតហើយត្រឡប់ចូលទឹកទៅវិញដោយរឿងស្ងប់មួយក្នុងចំណោមកងទ័ពជប៉ុនជិត1000នាក់ដែលបានដើរចូលទៅក្នុងវាលផកនោះមានត្រឹមតែប្រមាណ480នាក់តែប៉ុណ្ណោះដែលត្រូវបានរាយការណ៍ថានៅរស់ជីវិតប៉ុន្តែតាមកំណត់មួយចំនួនមានទាហានតែ12នាក់ទេដែលបានរកឃើញដោយកងទ័ពអង់គ្លេសនៅក្នុងស្ថានភាពរងរបួសធ្ងន់ស្ពឹកនិងតប់ស្លុតជាខ្លាំងហើយភ្នែករបស់ពួកគេជាភ្នែករបស់មនុស្សដែលបានឃើញអ្វីដែលមនុស្សធម្មតាមិនគួរឃើញព្រឹត្តិការណ៍នេះបានចកក្នុងសៀវភៅកំណត់ត្រាពិភពលោកថាជាការវាយប្រហារដោយក្រពើដែលបណ្ដាលឲ្យមានមរណភាពច្រើនបំផុតក្នុងប្រវត្តិសាស្ត្រទោះបីជាអ្នកប្រវត្តិសាស្ត្រខ្លះនៅតែជជែកពីចំនួនពិតប្រាកដប៉ុន្តែគ្មាននរណាហ៊ានប្រកែកនូវភាពរន្ធត់ដែលបានកើតឡើងនៅយប់នោះនៅលើកោះរ៉ាមរីឆ្នាំ1945ព្រឹត្តិការណ៍នៅកោះរ៉ាមរីបានបង្រៀនយើងអំពីរឿងមួយគឺថាធម្មជាតិមិនដែលជ្រើសរើសខ្ចោฟនៅចំពោះធម្មជាតិគ្មានឋានៈគ្មានកម្លាំងគ្មានអាវុធដែលអាចឈ្នះបានទេប្រសិនបើអ្នកបានចូលទៅក្នុងផ្ទះរបស់វាដោយខ្ជាប់ខ្ជួនតើអ្នកយល់យ៉ាងណាអំពីរឿងរ៉ាវនេះប្រសិនបើអ្នកជាទាហានជប៉ុននៅពេលនោះតើអ្នកនឹងជ្រើសរើសចោះចាញ់ឬក៏ហ៊ានសាកល្បងឆ្លងកាត់វាលផកសូមសរសេរចម្លើយរបស់អ្នកនៅក្នុង comment ខាងលើខ្ញុំចង់ស្ដាប់មតិរបស់អ្នកហើយប្រសិនបើអ្នកចូលចិត្តវីដេអូប្រវត្តិសាស្ត្រពិតប្រាកដបែបនេះសូមចុច like និង share វីដេអូនេះទៅឲ្យមិត្តភ័ក្តិរបស់អ្នកដែលចូលចិត្តប្រវត្តិសាស្ត្រផងដែរហើយបើអ្នកចង់ដឹងពីរឿងរ៉ាវប្រវត្តិសាស្ត្រដែលមានភាពរន្ធត់ចម្លែកនិងគួរឲ្យភ្ញាក់ផ្អើលជាងទៀតវីដេអូបន្ទាប់របស់យើងរងចាំអ្នករួចហើយសូមអរគុណដែលបានតាមដានតាំងពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូក្រោយជម្រាបលា